ញាតិគាំទ្រលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ឆ្នាំ2013របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាំងនាមឲ្យក្រុមប្រឹក្សាគណៈអភិបាលកងកម្លាំងប្រដាប់អាវុធព្រះសង្ឃនិងប្រជាពលរដ្ឋទូទាំងខេត្តកណ្ដាលសូមចូលរួមអបអរសាទរនិងគាំទ្រចំពោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកើជបោ ដែលបានរៀបចំដំណើរការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5រហូតទទួលបានលទ្ធផលបណ្ដោះអាសន្ននៅថ្ងៃទី12ខែសីហាឆ្នាំ2013យើងខ្ញុំមានក្តីសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះការចូលរួមប្រកួតប្រជែងតាមរយៈការបោះឆ្នោតរបស់ក្រុមគណៈបកនយោបាយដោយឈរលើស្មារតីបង្រួបបង្រួមជាតិការផ្សះផ្សាជាតិនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបក យើងខ្ញុំសូមសម្ដែងនៅការកោតសរសើរដោយស្មោះចំពោះប្រជាពលរដ្ឋកម្ពុជាដែលបានប្រើប្រាស់សិទ្ធិរបស់ខ្លួនតាមរយៈសញ្ញាឆ្នោតរបស់ខ្លួននៅក្នុងការជ្រើសយកគណៈបកដែលខ្លួនពេញចិត្តនិងជាសាក្សីដ៏សកម្មនៃដំណើរការប្រជាធិបតេយ្យនៅកម្ពុជាប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់យើងខ្ញុំសូមចងចាំនៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះ ដែលបានឆ្លុះបញ្ចាំងនឹងជាសក្ខីភាពយ៉ាងប្រតិយថាលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាកាន់តែវិវត្តរីកចម្រើននិងចាក់ឫសរឹងមាំនៅក្នុងសង្គមកម្ពុជាពីការបោះឆ្នោតមួយទៅកាន់ការបោះឆ្នោតមួយដូច្នេះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013កន្លងទៅនេះពិតជាមានភាពរលូនត្រឹមត្រូវតម្លាភាព សេរីនឹងយុតិធធអាចទទួលយកបានធ្វើនៅខេត្តកណ្ដាលថ្ងៃទី13ខែសីហាឆ្នាំ2013ហត្ថលេខានិងត្រាអភិបាលខេត្តកណ្ដាលផៃប៊ុនឈឿន